Click subscribe ឬចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី YouTube Channel របស់ Smart Asia Ta. Smart ជីវិតរស់រវើក.